ដីបងប្អូនថ្ងៃនេះចាក់អាវរ៉ូបនេះចាក់អាវរ៉ូបឲ្យកូនបើបានពាក់ការ៉ាឡើយមិនបានថតអចាំជួយចុច like ទៅបងប្អូនខ្ញុំបង្ហាញរហូតអញ្ចឹងចាំខ្ញុំប្រាប់ពីអវៈដំបងថាចាក់របៀបម៉េចភាសារវល់បានថត អានេះយើងចាក់មិនបងយើងចាក់កតុយកដាវឲ្យបានចំនួនជុំវែងមកប្រវែងថាតម្រូវទំហំខ្លួនកូនយើង គឺយើងចុះមកក្រោមយើងចាក់ធ្វើម៉ូតចុះមកក្រោមអញ្ចឹងមកបងប្អូនចុះមកទំហំថាប្រវែងណាយើងវាស់ទំហំខ្លួនឬក៏ប្រវែងណារ៉ូបនឹងធំណាយើងបញ្ចប់វាធំនឹងហើយយើងចាក់ដៃចាំខ្ញុំបង្ហាញនៅវីដេអូក្រោយអរគុណបងបងអូនអូនដែលចង់ចេះចាក់អំបោះអីអាច comment នៅក្នុងវីដេអូរបស់ខ្ញុំបានខ្ញុំនឹងបង្ហាញបន្តទៅទៀតគឺស្អាតបងប្អូនអំបោះកជិកម្មចាក់ទៅបានស្អាតល្អ